យើងមិនជឿថាជើងវាថ្លៃរត់លឿនដល់ថ្នាក់នេះទេអាអូតាបាយមិនចង់ឈឺខ្លួនណាឆាប់ចេញមកលឿនមកកុំអោយយើងវាយតាន់វើយបើមិនបាច់រត់ពួនទេចេញមកមកយ៉ៃបានមកឆក់ទូសាក់បងចឹងបងខំអានិតស្រឡាញ់អូនឯងណាអោយលឿនអូនឯងចាយអាមិនអត់ធ្វើចឹងគឺបងខ្ញុំសុំបងបងកុំវាយខ្ញុំអីដូចខ្ញុំប្រាប់ថ្ងៃមិនចឹងពុកខ្ញុំគាត់ជឿធ្ងន់ដោយសារតែខ្ញុំគ្មានលុយគ្រប់គ្រាន់ដើម្បីព្យាបាលគាត់ខ្ញុំឆក់ទូសាប់បងហ្មងទៅហេអាឆាទៅរឿងការងារដូចជាមិនតបមិនអីសោះឯងពួកនេះប្រយ័ត្នដល់ហើយបងខ្ញុំសុំលុយបង1000 2000មកទុកក្រុមតិចឆ្នាំឲ្យពុកខ្ញុំលេបបងមើលទៅគួរឲ្យអាណិតដល់នេះហើយកូនអញម៉ាក់អើយកូនអញនៅណាបានដល់សុំលុយគេចឹងអូនម៉ងខ្ញុំគឺជាកូនកូនព្រីម្ដាយខ្ញុំរាល់ថ្ងៃហ្នឹងខ្ញុំរស់នៅជាមួយនឹងលោកឪពុកក៏ប៉ុន្តែលោកឪពុកខ្ញុំគាត់ដាស់បានពិការដៃហើយគាត់ជឿធ្ងន់តិចបងខ្ញុំគ្មានលុយទេអូនឯងតាមតែបងស្ដាប់កូនឯងលីងប្រុសពីជីវិតពិតតែកូនឯងលំបាកកូនឯងគួរឲ្យណាស់និយាយចឹងបងខ្ញុំអត់មានលុយទិញសម្លៀកបំពាក់អញ្ចឹងហើយបានខ្ញុំអត់បានតរៀនសូត្រហើយណាមួយពុកខ្ញុំឈឺនៅផ្ទះអត់មានអ្នកមើលអញ្ចឹងហើយបានខ្ញុំដើរសុំលុយគេទិញថ្នាំឲ្យពុកលេបបងដឹងថាអូនឯងមានផលលំបាកទើបមកដើរសុំលុយគេមិនអីទេចាំបងជួយអូនឯងអ្នកអូនអូនឯងយកលុយនឹងទៅទិញថ្នាំឲ្យពុកអូនឯងលេបចុះកុំឲ្យគាត់ឈឺធ្ងន់ឲ្យសោះបាទបងមើលថែគាត់ឲ្យបានល្អផងណាបាទបងខ្ញុំអរគុណបងច្រើនហើយដែលបងឲ្យលុយខ្ញុំមិនអីទេអូនទៅចុះបាទបងឥឡូវខ្ញុំទៅសិនណាគិតគិតទៅគួរឲ្យអាណិតគ្នាដល់ហើយជីវិតគ្មានពីណាចង់ជួបផលលំបាកទេធ្វើមិនបាក់គ្នាទៅជាអញ្ចឹងហើយកើតមកក្រោមមេឃលើដីតែមួយតែវាស្នាមម្ដលគ្នាទេបាទបងបាទហ្នឹងហើយឥឡូវខ្ញុំមកចាំបងឯងនៅកន្លែងចាបងហើយអីវ៉ាន់ដាក់មកស្មានណាបងនឹងចាំនៅហ្នឹងអូខេបងអូខេហ្នឹងហើយអេចៅបងបងចៅអេចុះចៅចៅចុះចុះវិញហ៊ឺអាក្មេងនេះមនុស្សស្មានថាវាមិននិយាយឲ្យយើងអាកត់ដើម្បីសុំលុយយើងតាំងកាពិតមនុស្សស្មានថាវានេះគឺជាក្មេងចោរដែលឆក់ផត់គេសោះហើយយើងមិនឲ្យឯងរួចខ្លួនទេចាំមើលឈប់ហ៊ឺស្មៃរត់ទៅណាលុយមិនវិញជើងមិនបាយសោះយើងជឿថាជើងវាថ្លៃមិនមានអត្តន័យទេអាអូនបាយមិនចង់ឈឺខ្លួនឆាប់ចេញមកលឿនមកកុំឲ្យវាបាយតាន់វើយបើមិនបាញ់រត់ពួនទេចេញមកមិនយ៉ៃបានមកឆក់ទូសាក់បងចឹងបងខំអានិតស្រឡាញ់អូនឯងណាឲ្យលឿនអូនឯងចាយអាមិនអត់ធ្វើចឹងគឺបងខ្ញុំសុំបងបងកុំវាយខ្ញុំអីដូចខ្ញុំប្រាប់ថ្ងៃមិនអញ្ចឹងពុកខ្ញុំគាត់ជឿធ្ងន់
ដោយសារតែខ្ញុំគ្មានលុយគ្រប់គ្រាន់ដើម្បីព្យាបាលគាត់ខ្ញុំឆក់ទូរស័ព្ទបងហ្មងទៅណាអូនមិនបាច់ប្រឹងសម្ដែងធ្វើឲ្យបងអត់ទេបងមិនជឿអូនឯងទេបងបើបងមិនជឿខ្ញុំនាំបងទៅមើលពុកខ្ញុំដីជឿសន្ទះក្បាលណាបងអាអត់មានប្រាក់ល្បិចជាមួយបងទេណាបាទបងមកទូរស័ព្ទបងសិនតើលឿនឡើងមកតើជួយពោះហងលងៀនណាលោកឯលោកនេះបងមិនអីទេបងនឹងថាអូនឯងប្រាប់បងជារឿងការពិតឥឡូវគាត់ឈឺយូរនៅគាត់ឈឺមកទៅពីអាទិត្យនេះបងមិនអីអូនអូនឯងគួរអស់អាណិតណាពុកពុកមកឯងពុកពុកមកឯងពុកមានតែក្មួយក្មួយពុកមានណាណៅបងមើលទៅពុកអូនឯងឈឺធ្ងន់ណាស់ហើយអូនឯងអូនថ្ងៃក្រោយអូនឯងកុំធ្វើអញ្ចឹងទៀតទោះមានរឿងអ្វីកាត់ឡើងក៏ដោយក៏មិនត្រូវឆក់ផ្លន់គេដែរបាទបងហើយសារតែពុកអូនឈឺទៅបងអូនណាធ្វើរឿងបែបនេះមិនអីអូនចាំបងជួយអូនឯងណាឡើងចេះអូនឯងយកលុយហ្នឹងណាជូនគាត់ទៅប៉ែតចុះពួកអីគាត់កំពុងតែឈឺធ្ងន់ហើយកំពុងមើលមួយទៅបានជួយមិនអីទេលោកពូលោកពូយកលុយនេះទៅប៉ែតដើម្បីជួយបានចុះហាក់ឡើយខ្ញុំទៅសិនហើយលោកពូយកកូនទៅមួយពុកយកមកពុកពុកយើងបានលុយយកពុកទៅប៉ែតហើយមកពុកអើអូនអាកូនអូលុយច្រើនកូនមើលអីពុកមើលកូន25,000 ពុក 25,000 អើចាំមិនសល់ល្អជាកូនពុកមែនមិនសល់ជាកូនពុកកូនណាបាទបាទពុកឥឡូវគាត់យក5,000យក10,000គាត់ឯងយក50,000ហ្នឹងទុកចាយមើលចឹងពុកខ្ញុំមកខំរត់ហុកណាជាប់បោប៉ះសិនជាប់គុកកូនជាប់គុកទាំងអស់គ្នាកូនណាបាទពុកពុកក៏ជាប់គុកខ្ញុំមកនៅក្រៅបើខ្ញុំសិនខ្ញុំជាប់គុកខ្ញុំមកខ្លាចអនាគតខ្ញុំហើយអាប្រកាច់អញ្ចឹងអញទុកគុកតែឯងដែរបាទអត់